សូមចុចប៊ូតុង Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃចាសសូមលំអរកាយគោរពនិងជម្រាបសួរប្រិយមិត្តទស្សនិកជនស្វាគមន៍មកកាន់ Channel VJ សុធានៅក្នុងថ្ងៃនេះសូមមកតាមដាននៅអត្ថបទមួយដែលតាក់ទងទៅនឹង15យ៉ាងធ្វើឲ្យជីវិតរបស់អស់លោកអ្នកជោគជ័យគ្មានអ្នកមើលងាយអ្នកដែលទទួលបានជោគជ័យក្នុងជីវិតសុទ្ធសឹងតែទទួលស្គាល់ថាធ្លាប់ធ្វើកំហុសឆ្គងទាំងអស់ដូច្នេះហើយសក្កិតមើលទៅមើលថាវាគួរឲ្យសោកស្ដាយប៉ុណ្ណាបើយើងមិនចេះរៀនមើលពីកំហុសឆ្គងរបស់អ្នកដទៃខ្លះនេះគឺជាគំនិតល្អមួយជ្រុងហើយខាងក្រោមនេះដែល Channel VJ សុធានឹងបង្ហាញគឺ15យ៉ាងនៅក្នុងជីវិតដែលអ្នកគួរតែរៀនសូត្រដើម្បីឲ្យជីវិតរបស់ខ្លួនយើងមានភាពរុងរឿងសម្រាប់ទី1នេះជំនួសឲ្យការនិយាយថាខ្ញុំធ្វើមិនបានទេអ្នកគួរនិយាយថាខ្ញុំត្រៀមខ្លួនរួចរាល់ហើយអាចចាប់ផ្ដើមតស៊ូជាមួយគ្នាបានទី2រអ៊ូរឿងដដែលដដែលខាត់តែពេលគ្មានបានការអីមកវិញស៊ូចាប់ផ្ដើមធ្វើម្ដងទៀតមិនអីទេឈប់និយាយរឿងដដែលដដែល3បែងចែកពេលវេលាខ្លះសម្រាប់មនុស្សដែលយើងស្រឡាញ់មិនថាគ្រួសារឬក៏មិត្តភ័ក្តិចំណាយពេលវេលាជាមួយនឹងមនុស្សទាំងអស់នេះឲ្យបានមានតម្លៃបំផុតពិសេសជាមួយនឹងក្រុមគ្រួសារព្រោះបើគ្មានពួកគាត់ទេក៏គ្មានយើងកើតលើលោកនេះដែរ4បើអ្នកនៅពុំទាន់ជឿជាក់នរណាម្នាក់សូមកុំព្យាយាមសាកល្បងទំនាក់ទំនងស៊ីជម្រៅជាមួយគេដោយសារចង់សាកមើលសិនព្រោះវាមិនយុត្តិធម៌សម្រាប់ទាំងសងខាង5ការមានសុខភាពល្អគឺជាអ្វីដែលអ្នកត្រូវយកចិត្តទុកដាក់បំផុតក្នុងជីវិតបើអ្នកមិនហាត់ប្រាណសាងភាពរឹងមាំឲ្យខ្លួនឯងនៅថ្ងៃនេះតើអ្នកចង់ធ្វើអ្វីឲ្យខ្លួនឯង6អ្នកអាចនឹងគិតថាខ្ញុំមិនបានចង់ធ្វើអ្នកនិពន្ធផងប៉ុន្តែអ្នកស្រឡាញ់ខ្លួនឯងអ្នកត្រូវសរសេរកំណត់ហេតុវាមិនមែនសម្រាប់តែក្មេងៗនោះទេតែការសរសេរកំណត់ហេតុវានឹងជួយឲ្យអ្នកក្លាហានជាអ្នកគិតនឹងសរសេរបានល្អនឹងអាចកែប្រែកំហុសឆ្គងខ្លួនឯងពីមួយថ្ងៃទៅមួយថ្ងៃ7និយាយអរគុណជាមួយនឹងមនុស្សគ្រប់គ្នានិងគ្រប់រឿងរ៉ាវដែលចូលមកក្នុងជីវិតអរគុណថ្ងៃដ៏ល្អអរគុណសម្រាប់សារអរគុណដែលតែងតែនៅក្បែរខ្ញុំ8កុំខ្វល់ពីអារម្មណ៍អ្នកនៅជុំវិញខ្លួនជ្រុលរហូតដល់លែងមានភាពជាម្ចាស់ការលើខ្លួនឯង9កុំធ្វើជាមនុស្សកំសាកត្រូវរត់ចូលកន្លែងប្រថុយខ្លះសាកធ្វើអ្វីថ្មីថ្មីធ្វើអ្វីពិបាកពិបាកតែអាចឲ្យជីវិតយើងកាន់តែមានន័យ10ជ្រើសរើសធ្វើអ្វីដែលខ្លួនឯងស្រឡាញ់នោះអ្នកនឹងទទួលបានផលល្អបើអ្នកចង់ចេះជំនាញអ្វីមួយឲ្យពិតប្រាកដគឺត្រូវចំណាយពេលសិក្សានិងអនុវត្តបានល្អ11ពេលខ្លះបញ្ហាមិនមែនស្ថិតនៅត្រង់ការសម្រេចចិត្តខុសទេប៉ុន្តែវាស្ថិតនៅលើ
ការមិនហ៊ានសម្រេចចិត្តទៅវិញព្រោះយ៉ាងហោចយើងក៏បានសម្រេចចិត្តទៅហើយលទ្ធផលទៅជាយ៉ាងណាសឹមកែខៃតាមក្រោយប៉ុន្តែការមិនព្រមសម្រេចចិត្តនេះវិញនឹងធ្វើឲ្យបញ្ហានៅតែជាបញ្ហានឹងមិនអស់ចិត្តនឹងខ្លួនឯង12ចូលកុំធ្វើទិសកលុយតែត្រូវចេះប្រើលុយធ្វើជាទិសក13ត្រូវមានសុជីវធម៌ជាមួយនឹងមនុស្សគ្រប់គ្នាកុំមើងងាយអ្នកណាឬអួតថាខ្លួនឯងពូកែជាងអ្នកណាអ្នកណា14រៀនធ្វើអ្វីថ្មីថ្មីរាល់ថ្ងៃមិនមែនតែអ្វីក្នុងសៀវភៅប៉ុន្តែបូករួមទាំងអ្វីអ្វីផ្សេងទៀតដូចជាកំហុសឆ្គងខ្លួនឯងមេរៀនពីអ្នកជំនាញដែលសិតសឹងតែជាគ្រូល្អល្អសម្រាប់អ្នក15ទោះស្រឡាញ់ការងារប៉ុណ្ណាក៏គួររកពេលសម្រាកលំហែខ្លះកុំភ្លេចថាអ្នកជាមនុស្សមិនមែនជាមនុស្សយន្តទេចាប្រិយមិត្តទស្សនិកជននេះគឺជា15យ៉ាងដែលយើងគួរតែស្វែងយល់និងអភិវឌ្ឍខ្លួនឯងផងដែរដើម្បីឲ្យជីវិតរបស់យើងជោគជ័យនិងគ្មានអ្នកមើងងាយផងដែរអរគុណច្រើនសម្រាប់ការតាមដានស្ដាប់និងទស្សនាជួបគ្នានៅវីដេអូថ្មីៗក្រោយៗទៀត